តិចច្រឡំថាយក iPad M1 អីយកមកដាក់ game សេរីចាស់ចេះកើតអីអត់កើតទេណាខ្ញុំបញ្ជាក់ណាចំពោះ iPad ដែលអាចដាក់ game សេរីចេះកើតគឺប្រភេទ iPad ដែលចេញពីប្រហែលជា10ឆ្នាំមុនទៅធ្វើកើតចំពោះ iPad នេះគឺរត់នៅលើ version 6ហើយ iPad សប្តាហ៍នេះគឺរត់នៅលើ iPad OS 17អញ្ចឹងបើយើងគិតពី version វិញគឺ11ឆ្នាំមុនអ្នកនរនេះគឺយើងបកត្រឡប់ទៅសម័យកាលសេរីពីមុនហើយចំពោះ version 6សម្រាប់ iPad នេះគឺរត់អេមសេមែនតើអ្នកនរនេះ game ទាំងអស់នេះគឺសិតតែដើរស្រួលហើយលេងកើតទាំងអស់អ្នកនរនេះ game ទាំងអស់នេះគឺសិតតែជាប្រភេទ game ដែលលេងមាននៅក្នុង App Store ហើយ game ដែលខ្ញុំចូលចិត្តជាងគេនៅក្នុងប្រភេទ iPad នេះគឺមាន Spider-Man នេះមួយហើយនឹង Street Fighter នេះមួយ Street Fighter នេះគឺសប្បាយលេងមែនតើហើយមួយទៀតជាពិសេសនេះអា game បាញ់ត្រីនេះខ្ញុំបាញ់ជក់មែនតើអ្នកនរនេះជក់មែនតើតែ file game ដែលខ្ញុំរកបានសម្រាប់ game បាញ់ត្រីនេះវាអត់ full ekrang ទេអានេះវារបៀបលក្ខណៈទូរស័ព្ទណាអ្នកនរនេះអញ្ចឹងហើយយើងត្រូវដាក់វាគុណនឹង2ប៉ុន្តែសប្បាយលេងមែនតើសម្រាប់អា game បាញ់ត្រីហ្នឹងហើយសម្រាប់ game ផ្សេងទៀតគឺសិតតែ full screen ណាអត់តែ game បាញ់ត្រីនឹងមួយទេអ្នកនរនេះ Infinity Blade វគ្គ2វគ្គ3វគ្គ1ក៏ខ្ញុំមានដែរAir Attack អីគឺសប្បាយលេងមែនតើអ្នកនេះគឺលេងមាននៅក្នុង App Store ហើយសម្រាប់អានេះដែរគឺ Gangsterio ភាគច្រើនគឺក្មេងៗក្រោយអត់ស្គាល់ទេ Gangsterio នេះភាគច្រើនគេស្គាល់ប្រភេទដូចជា GTA San Andreas GTA Vice City អាហ្នឹងគឺគេស្គាល់ច្រើនតែសម្រាប់ Gangsterio នេះតទៅសេរីចាស់មែនតើទៅពួកគាត់ស្គាល់ពួកអី game នេះវាអត់គេអត់ develop សម្រាប់ម៉ាស៊ីនថ្មីទេប៉ុន្តែបើសិនជា Gangster Vice City ហើយនិង Gangster ប្រភេទ SA ឬក៏ San Andreas នេះអានេះគឺគេធ្វើមកគេនៅបន្ត develop វាអញ្ចឹងនិយាយថាយើងនៅអាចទិញវាបានអ្នកនរអូខេវីដេអូហ្នឹងគឺសម្រាប់អ្នកនរដែលគាត់ចង់បាន game សេរីចាស់អាចយកម៉ាស៊ីនមកខ្ញុំដាក់ឲ្យណាគឺខ្ញុំអាចជួយ downgrade ហើយដាក់ game នេះឲ្យបានប៉ុន្តែ iPad ដែលអាចធ្វើបានមាន iPad 2 iPad 3 ហើយនិង iPad 4អូខេមានតម្រូវការបញ្ចូល game អីមកហាងផ្ទាល់មក iPad សេរីថ្មីក៏ដាក់បានដែរប៉ុន្តែកញ្ចប់ game សេរីថ្មីគឺផ្សេងកញ្ចប់សេរីចាស់គឺផ្សេងអូខេអរគុណ